ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតហើយចា៎ដែលមានចំណងជើងថាមើលមួយផ្លែស្មានតែបងប្អូនបើលោកប៉ារបស់អ្នកនាងកុងសុជាតនៅក្មេងនឹងសង្ហាបែបនេះចាសជាការពិតណាស់ដោយតែប្រិយមិត្តបានជ្រាបរួចមកហើយពីពិធីករណីអ្នកនាងកុងសុជាតដែលទទួលបានប្រជាប្រិយភាពខ្លាំងមិនធម្មតាឡើយពេលសំណាក់ទស្សនិកជនជាច្រើនជាស្ដែងផងដែរនោះអ្នកនាងក៏ត្រូវជាភរិយាបណ្ឌលចិត្តរបស់ពិធីករល្បីឈ្មោះលោកជាវិបុលផងដែរដែលទាំងពីរអ្នកប្តីប្រពន្ធនេះហាក់ទទួលបានការគាំទ្រច្រើនសន្ធឹកសន្ធាប់តែម្ដងក្នុងនោះអ្នកទាំងពីរ ក៏មានកូនប្រុសស្រីដែលធំពេញវ័យអស់ទៅហើយផងដែរដែលឡែកទៀតសោតកាលពីពេលថ្មីថ្មីនេះអ្នកនាងកុងសុជាតទំលាយរូបភាពប្រមាណសន្លឹកឈរចិត្តលោកប៉ាធ្វើឲ្យមហាជនជាច្រើនមើលសឹងច្រឡំស្មានតែបងប្អូនពិតជាមុខស្រដៀងគ្នាខ្លាំងហើយចំពោះលោកប៉ាវិញនៅតែក្មេងនឹងសង្ហាដដែល มันឲ្យច្រឡំបានយ៉ាងម៉េចចាសហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា